ពីថ្ងៃអ្នកទាំងអស់គ្នាឈីឈី Thank you Thank you នេះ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 លបចំអមអមកុំចង់ជើងអអមវ៉ាវអញ្ចិតមែននឹងអញ្ចិតរឿងអ្វីបងកុំអញ្ចិតកុំអញ្ចិតយ៉ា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 អាយ៉ាអាយ៉ាអាចោមអាយដូចឃើញនៅក្នុងក្រុមផ្សេងណាទេហើយក្រុមអីគេសែតបាត់ហាន់សូហាន់សូដាក់ឈ្មោះស្អីគេនោះអឺឌីឌីគីអីឌីឈីអើយភ្លេចមកឯឌីឈីលីឌីឈីចេះជីងឡាយរាល់ថ្ងៃមែនឡាយរាល់ថ្ងៃតើតែណាអ្នកចូលមើលខ្ញុំឡាយរាល់ថ្ងៃចឹងមិនចង់យ៉ាងនេះចង់បាន10ដុល្លារ plus ជាមួយនឹង combo egg នេះយើងក៏ចុច screenshot ឡាយរបស់ខ្ញុំហើយចូលទៅក្នុង link ខាងលើ caption ហ្នឹងណានេះនេះឆាតចូលទៅណាអ្នកនេះខ្ញុំមើលបានមើលឡាយជីងណាអញ្ចឹងគឺយើងនឹងទទួលបាន10ដុល្លារភ្លាមភ្លាមតែម្ដងអេយអឺជីងទៅដែរ hello ឃើញមែនតើអើចាជិងសួស្តីឃើញឃើញអីគេ Hello មងសែងសួស្តីចាចាជិងលើផ្លៃផ្លៃនឹងអីអត់ដឹងផ្លៃនឹងអីហងនងញ៉ាំអីខ្ជូតមិនញ៉ាំមិនដុំយូរគីមីណាតូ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  I am the topof the academy after តោះញ៉ាំខ្ញុំពី3ផងគ្នាអរគុណសម្រាប់ notify មែនតាំងពីយើងណាអរគុណសុំឆ្លាញ់សុំរៀបការសុំបេះដូងខ្ជូតបានអត់សុំបេះដូងខ្ជូតមួយម៉ោងពេលឃើញអត់ពេលតែខ្ញុំជន់ណាអឺចាប់ប្រហើយពេលខ្ញុំជន់ណាជន់ចាំអា skin អនេះអរគុណ20សេនពីបងសេងផងដែរអរគុណចាំមែនតាន Thank you បងអរគុណអូហ្គេមអាយនឹងចាញ់គេវិញណាគ្នាយើងលេងសើចលេងសើចនេះជុំម៉ែគ្នាយើងរੂចអត់ចេះលេងហ្នឹងអឺហៃផតចេះលេងហ្នឹងចាប់ប្រហើយហៃបើងាប់ឲ្យហៃផងអំពើដងឲ្យចង់លេងហៃផលោកព្រះអួតកានេះដកអឺអញច្រឡចូលខ្លួនកំណៃវ៉ៃវ៉ៃអលលើហីអឺវ៉ៃឃ្លាតឃ្លាតឃ្លាតអូយខាងគេអមអមណាស់គ្នាយើងចាំចាំវាយអត់ងប់អីណាសាំមែនមួយមួយសិនអរគុណហាសសែន2ហុងហុងឡងពេជ្រអរគុណឈ្មោះលយមែនហុងឡងពេជ្រអរគុណហុងឡងពេជ្រអេស៊ីពីអត់ដឹងណាមងអាហ្នឹងនិយាយខុសរហូតអរគុណប្រឡងពេជ្រចេះឈ្មោះលយមែនស៊ីពី
ស្មានពេចលោះយីលេងយីលេងយីលេងតាំងចេះជិះញ៉ាបែតនឹកមែនហើយគេលហូនឯកូននេះហ៎កូននេះនឹកគេហ្មងហើយគេលហូនណោគេគេគេវាយគ្នាទៅក្រោមគេវាយគ្នាពីពូចុំមកបែរនេះឆ្លើយហ្នឹងអឺមែនឈ្មោះឆ្លើយមែនវាយទៀតអឺអឹមអើហៃផានិកអេកអើហៃផានិកគូតអើអឺមកវិញហៃផខ្ញុំលេងដល់កហ្មងនាងគិតអីហែងអឺមីនាងមកទៀតអើយចាប្រហើយចាញ់ហើយអេមានការខឹងយីខ្លាំងហើយផានដល់កហ្មង